អ្នកមានស្ណាំស័កលឺរាងកាយឆ្នាំក្រោយក្រោយប្រហែលជាលែងមានឱកាសប្រឡងចូលក្របខណ្ឌនគរបាលជាតិហើយបណ្ឌិតសភីនគរបាលកម្ពុជានៃក្រសួងមហាផ្ទៃនៅថ្ងៃទី19ខែមករាឆ្នាំ2022បានចេញសេចក្តីជូនដំណឹងស្ដីពីការប្រឡងប្រចាំជ្រើសរើសនិស្សិតអាហារូបករណ៍ឲ្យចូលសិក្សាថ្នាក់បរិញ្ញាបត្រវិទ្យាសាស្ត្រនគរបាល ចំនួន200កន្លែងសិក្សារយៈពេល4ឆ្នាំសម្រាប់ឆ្នាំ2022នៅបណ្ឌិតសភាពេទ្យកោបាលកម្ពុជាដើមបីក្លាយជាពេទ្យកោបាលបន្តវេនក្នុងក្របខ័ណ្ឌមន្ត្រីពេទ្យកោបាលជាតិកម្ពុជានៃក្រសួងមហាផ្ទៃប៉ុន្តែអ្វីដែលធ្វើឲ្យមានការចាប់អារម្មណ៍ខ្លាំងនៅត្រង់លក្ខខណ្ឌ1ក្នុងចំណោមលក្ខខណ្ឌផ្សេងផ្សេងទៀតគឺតម្រូវឲ្យបេតិជនទាំងពីរភេទត្រូវតែគ្មានស្នាមសាក់លឺខ្លួនដៃជើង ពលគឺពុំមានរូបស័ក្តិនៅលើរាងកាយតែម្ដងចំណុចទី4អំពីលក្ខណ្ឌជ្រិរើបុគ្គជនទាំងពីរភេទត្រូវមានសញ្ញាជិតខ្មែរសញ្ញាប័ត្រមកជុំមកសឹកសាទុតិយភូមិឬសញ្ញាប័ត្រដែលមានតម្លៃស្មើអាយុយ៉ាងច្រើន20ឆ្នាំកិត្តិត្រឹមថ្ងៃប្រឡងកម្ពស់បូរោះ1.70ឡើងទៅនិងមានទម្ងន់សមមមាត្រនឹងកំពស់កម្ពស់នារី1.60ឡើងទៅនិងមានទម្ងន់សមមមាត្រនឹងកំពស់ នៅលាវចាប់ពីពេលដាក់ពាក្យប្រឡងរហូតដល់ពេលបិញ្ញាបក្សការសិក្សាមានសុខភាពល្អកាយសម្បទាគ្រប់គ្រាន់និងមាំមួនព្រមទាំងគំនិតស័កលឺខ្លួនដៃជើងពុំធ្លាប់មានពីរដ្ឋកន្លងមកបញ្ជាក់ដោយលិខិតកោលទុះដែលផ្ដល់ជូនពេលក្រោយនិងឆ្លងកាត់ការធ្វើតេស្តកាយសម្បទាពិនិត្យអវយវៈការនិយាយស្ដីការស្ដាប់ការមើលនិងដំណើរ មុននឹងផ្ដល់ពាក្យសុំប្រឡងសុំជ្រាបថាលក្ខខណ្ឌនៃការជ្រើសរើសគឺគឺខុសគ្នាតាមឆ្នាំនេះមួយនេះមួយដូចជានៅក្នុងឆ្នាំ2021มันមានលក្ខខណ្ឌកំណត់ថាគ្មានរូបស័កនៅលើរាងកាយនោះទេនេះជាសេចក្តីជូនដំណឹងរបស់បណ្ឌិតសភានគរបាលកម្ពុជាចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ